រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីប្លីនខិនបានបដិសេធម្ដងហើយម្ដងទៀតនៅក្នុងការបញ្ជាក់អំពីរបាយការណ៍នៃការវាយប្រហាររបស់អ៊ីស្រាអែលទៅលើប្រទេសអ៊ីរ៉ង់នៅថ្ងៃសុក្រសប្ដាហ៍នេះដែលសង្កត់ធ្ងន់ថាទីក្រុងវ៉ាស៊ីនតោនគឺមិនពាក់ព័ន្ធនឹងប្រតិបត្តិការវាយប្រហារណាមួយនោះឡើយហើយបានបដិញ្ញាចិត្តកាត់បន្ថយភាពតានតឹងនៅក្នុងតំបន់រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីប្លីនខិនបានបដិសេធម្ដងហើយម្ដងទៀតនៅក្នុងការបញ្ជាក់អំពីរបាយការណ៍នៃការវាយប្រហាររបស់អ៊ីស្រាអែលទៅលើប្រទេសអ៊ីរ៉ង់នៅថ្ងៃសុក្រនេះដែលបានសង្កត់ធ្ងន់ថាទីក្រុងវ៉ាស៊ីនតោនមិនពាក់ព័ន្ធនឹងប្រតិបត្តិការវាយប្រហារណាមួយនោះឡើយហើយបានបដិញ្ញាចិត្តកាត់បន្ថយភាពតានតឹងនៅក្នុងតំបន់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី19ខែមេសាឆ្នាំ2024លោកប្លីនខិនបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយនៅចុងបញ្ចប់នៅកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេស G7 នៅលើកោះ Capri ភាគខាងត្បូងប្រទេសអ៊ីតាលីថាខ្ញុំមិនមានអ្វីត្រូវនិយាយពីរឿងនេះនោះទេក្រៅពីការនិយាយថាសហរដ្ឋអាមេរិកមិនបានចូលរួមនៅក្នុងប្រតិបត្តិការវាយប្រហារណាមួយនោះទេលោកបាននិយាយទៀតថាអ្វីដែលយើងកំពុងផ្ដោតសំខាន់និងអ្វីដែល G7 កំពុងផ្ដោតសំខាន់លើគឺវាបានឆ្លុះបញ្ចាំងនៅក្នុងសេចក្តីថ្លែងការណ៍និងការសន្ទនារបស់យើងគឺយើងធ្វើការដើម្បីរំងាប់ភាពតានតឹងនិងបញ្ឈប់នឹងការកានឡើងនៃចំនួនដែលអាចកាត់មានឡើងអ្នកការទូតកម្ពុជារបស់សហរដ្ឋអាមេរិករូបនេះបានឆ្លើយតបដដែលដដែលស្ទើរតែគ្មានពាក្យសម្ដីផ្សេងនៅពេលដែលត្រូវបានគេសួរអំពីបញ្ហានេះជាច្រើនដងនៅក្នុងសន្និសីទសារព័ត៌មានក៏ជំរាបផងដែរថានៅក្នុងថ្ងៃសុក្រនេះសារព័ត៌មានអាមេរិក ABC News បានរាយការណ៍ថាមីស៊ីលរបស់អ៊ីស្រាអែលបានវាយប្រហារទៅលើគោលដៅមួយដែលស្ថិតនៅក្នុងទឹកដីអ៊ីរ៉ង់កាលពីយប់ថ្ងៃព្រហស្បតិ៍ឈានចូលថ្ងៃសុក្រទី19ខែមេសានេះបន្ទាប់ពីអ៊ីស្រាអែលបានប្រមាណថានឹងសងសឹកចំពោះការវាយប្រហារដោយមីស៊ីលនិងដ្រូនរបស់អ៊ីរ៉ង់កាលពីសប្តាហ៍មុនជាមួយគ្នានេះដែរទីភ្នាក់ងារសារព័ត៌មានអ៊ីរ៉ង់ FAS ក៏បាននិយាយថាស្នូផ្ទុះមួយបានកើតមានឡើងនៅឯអាកាសយានដ្ឋានមួយដែលស្ថិតនៅក្នុងទីក្រុងអ៊ីសាវ៉ាហានដែលមិនទាន់ដឹងអំពីមូលហេតុនៅឡើយទេចំណែកឯទូរទស្សន៍អាមេរិក CNN វិញក៏បានរាយការណ៍ថាជើងហោះហើរជាច្រើនត្រូវបង្វែរទិសដៅហោះហើរចេញពីដែនអាកាសអ៊ីរ៉ង់